លាក់ស៊ីនឹងទំនិញថៃគ្រប់ប្រភេទ កំពូលតារាចម្រៀងខេមរៈសិរីមន្តបញ្ចេញអាជីវកម្មគ្រាប់ស្វាយចន្ទីដើម្បីលើកកម្ពស់ផលិតផលខ្មែរ។ ខណៈពេលដែលកំពូលតារាចម្រៀងខេមរៈសិរីមន្តបានចេញមុខប្រកាសថាខ្លួនអាលាក់ស៊ីទំនិញថៃគ្រប់ប្រភេទ ថ្មីថ្មីនេះលោកក៏បានបញ្ចេញអាជីវកម្មគ្រាប់ស្វាយចន្ទីដែលបានសង្ងំធ្វើជាយូរមកហើយ ដើម្បីលើកកម្ពស់ផលិតផលខ្មែរ។ ការពិតអាជីវកម្មធ្វើគ្រាប់ស្វាយចន្ទីរបស់កំពូលតារាចម្រៀងខេមរៈសិរីមន្តគឺបានដំណើរការជាយូរមកហើយ គ្រាន់តែមិនសូវផុសផុល ទើបតែថ្មីថ្មីនេះលោកបញ្ចេញការងារនេះខ្លាំងតែម្ដង។ តាមរយៈសាររបស់កំពូលតារាចម្រៀងខេមរៈសិរីមន្តដែលបានបង្ហោះកាលពីពេលថ្មីថ្មីនេះ លោកបានរៀបរាប់ថា ដើម្បីលើកកម្ពស់ផលិតផលខ្មែរគ្រាប់ស្វាយចន្ទី ខេមរៈសិរីមន្តនឹងផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងក្រៅប្រទេសឆាប់ៗនេះ។ ស្របពេលដែលបង្ហាញពីអាជីវកម្មរបស់ខ្លួនជាសាធារណៈ កំពូលតារាចម្រៀងខេមរៈសិរីមន្តក៏បាននិយាយថា សម្រាប់ខ្ញុំទំនិញគ្រប់មុខនិងអាហាររបស់ថៃគ្រប់ប្រភេទខ្ញុំលេបលែងចូលហើយ ព្រោះខ្ញុំអាឡែស៊ីខ្លាំងណាស់។